ក្តៅអីក្តៅក្តៅខ្លាំងយ៉ាងនេះរាល់ចំណុចទាំង 7ដែលអ្នកគួរធ្វើដើម្បីទប់ទល់នឹងអាកាសធាតុនារដូវប្រាំងនេះបន្ទាប់ពីចូលដល់រដូវប្រាំងយើងឃើញថាប្រទេសកម្ពុជារបស់យើងមានការកើនឡើងនៅកម្ដៅរហូតដល់33ទៅ36អង្សាសេហើយមានតំបន់ខ្លះអាចឡើងដល់40អង្សាសេជាង ដែលជាចំណុចមួយអាចបង្កឲ្យមានគ្រោះថ្នាក់ផ្សេងៗនេះគឺជាចំណុចខ្លះៗដែលធ្វើឲ្យអ្នកគួរធ្វើក្នុងអាកាសធាតុក្តៅបែបនេះមួយឆែកមើលព្យាករណ៍អាកាសធាតុមុនពេលដែលអ្នកមានកម្រោងចេញទៅក្រៅសូមពិនិត្យមើលការព្យាករណ៍ក្នុងតំបន់របស់អ្នកសិនដើម្បីមើលថាតើមានកម្ដៅខ្លាំងឬអត់អ្នក នឹងអាចបែងចែកពេលវេលាចេញទៅមុនម៉ោងឬក្រោយម៉ោងដែលមានកម្ដៅខ្លាំង 2. កុំទុកកូនក្មេងឬសត្វចិញ្ចឹមចោលក្នុងឡានហាមទុកកូនក្មេងឬសត្វចិញ្ចឹមចោលក្នុងឡានដែលមិនបានបញ្ឆេះម៉ាស៊ីនឬមិនបើកម៉ាស៊ីនត្រជាក់ព្រោះកម្ដៅនៅក្នុងឡាននឹងក្តៅទ្វេដងជាងអាកាសធាតុខាងក្រៅដូចនេះវានឹងអាចបង្កឲ្យមានគ្រោះថ្នាក់ផ្សេងៗ 3. ពិសាទឹកឲ្យបានច្រើនគឺជាសារធាតុសំខាន់មួយនៅក្នុងសារពាង្គកាយរបស់អ្នកនឹងអាចរក្សាសីតុណ្ហភាពក្នុងរាងកាយដូចនេះត្រូវពិសាទឹកពី3ទៅ4លីត្រនៅអាកាសធាតុក្តៅបែបនេះ 4. ស្វែងរកកន្លែងត្រជាក់អាចទៅផ្សារទំនើបហាងកាហ្វេឬកន្លែងដែលមានម្លប់ដើមឈើច្រើនឬក៏ជិតទឹកដើម្បីរក្សារាងកាយអ្នកឲ្យត្រជាក់ 5. ធ្វើឲ្យស្ថានភាពកន្លែងរស់នៅត្រជាក់អ្នកអាចបើកម៉ាស៊ីនត្រជាក់បិទវាងនួនដើម្បីកុំឲ្យពន្លឺព្រះអាទិត្យបាញ់ចូល 100% ហើយបើសិនជាផ្ទះរបស់អ្នកមិនមានម៉ាស៊ីនត្រជាក់អ្នកអាចបើកកង្ហារឬបង្អួចដើម្បីឲ្យមានចរន្តខ្យល់ចេញចូល 6. ជៀសវាងការពាក់អាវខ្មៅដោយសារពួកខ្មៅជាពួកដែលស្រូបកម្ដៅព្រះអាទិត្យហើយ ពណ៌ដែលមិនសូវស្រូបកម្ដៅមានដូចជាពណ៌សផ្កាឈូកស្រាលបៃតងក្រហមខៀវទឹកក្រូចជាដើម 7. កុំភ្លេចលាបឡេការពារកម្ដៅថ្ងៃរាល់ពេលចេញក្រៅកុំភ្លេចលាបឡេការពារកម្ដៅថ្ងៃដែលអាចជួយដល់ស្បែកនិងមុខកុំឲ្យទទួលរងនឹងកាំរស្មីពន្លឺព្រះអាទិត្យដោយផ្ទាល់ដែលអាចធ្វើឲ្យមុខជាំឬមានគ្រោះថ្នាក់ដល់ស្បែក ឬពាកមួកនិងបាំងឆ័ត្រជាដើមអរគុណបងប្អូនទាំងអស់គ្នាចំណុចទាំង7ដែលអ្នកគួរធ្វើដើម្បីទប់ទល់នឹងអាកាសធាតុនារដូវប្រាំងនេះគឺមានតែប៉ុណ្្នឹងទេប្រសិនជាបងប្អូនទាំងអស់គ្នាបញ្ចុះជាមួយនឹងវីដេអូមួយនេះសូមកុំភ្លេចចុច Like ប្រសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បានចុច Subscribe សូមចុច Subscribe បន្តមកទៀតសូមចេះសញ្ញារូបកណ្ដឹងសូមអរគុណ